Ngàyនេះមកឆ្លើយសំណួរបងប្រុសម្នាក់បាទដែលគាត់ជាម្ចាស់ចលនាទ្រព្យមួយហើយគាត់សួរយើងថាតើចាំបាច់ធ្វើកុងត្រាទៅអីបើគ្រាន់តែលក់អូនឯងយកទ្រព្យបងទៅលក់ទៅបាទយកចលនាទ្រព្យបងទៅផ្សព្វផ្សាយលក់ទៅមិនបាច់ធ្វើកុងត្រាទេបាទគេគ្រប់គ្នាគេធ្វើតែអញ្ចឹងហើយខាងអូនឯងធ្វើកុងត្រាទៅអីកុំឲ្យញ៉ៃញ៉ៃបាទនេះជាសំណួររបស់គាត់ដែលយើងទទួលបានហើយតបតាមអានេះយើងភ្ជាប់ជាមួយនឹងសំណួរស្តៀងគ្នានេះដែរដែលបងអូនប្រុសម្នាក់ដែលជាភ្នាក់ងារបាននៅខាងខេត្តបន្ទាយមានជ័យជាភ្នាក់ងារលក់ក៏សួរថាបងតើមានផលវិបាកអ្វីខ្លះបាទនៅពេលដែលយើងលក់ទ្រព្យអចលនទ្រព្យរបស់ភ្ញៀវដែលយកមកឲ្យយើងដាក់លក់ហើយយើងមិនបានធ្វើកុងត្រាជាមួយគេបាទឆ្លើយតបសំណួរទាំងពីរនេះខ្ញុំសូមឆ្លើយខ្លីៗបាទទី1គឺខ្ញុំចង់ជជែកពាក់ព័ន្ធជាមួយនឹងទំនុកចិត្តអញ្ចឹងនៅពេលដែលយើងអត់បានធ្វើកុងត្រាជាមួយនឹងម្ចាស់ចលនាទ្រព្យដែលគាត់យកទ្រព្យរបស់គាត់មកឲ្យយើងលក់ទេចំណុចសំខាន់គឺទំនុកចិត្តនេះឯងទំនុកចិត្តនេះនៅពេលដែលបងអូនអត់ទាន់បានលក់ចេញគឺអត់ទាន់មានបញ្ហាទេបាទនៅពេលដែលលក់ចេញឃើញកម្រៃជើងសារច្រើនគឺគាត់បាទអាចមានចំនួននៅក្នុងនឹងកើតឡើងចំនួនផលប្រយោជន៍នៅក្នុងនឹងកើតឡើងកាលពីមិនទាន់លក់ចេញកម្រៃជើងសារ1000 2000ឬក៏3 4 5000 10000អត់អីទេលក់ចុះតែលក់បានបងឲ្យតែនៅពេលដែលលក់បានយក50បានហើយបងឯងអត់មានធ្វើអីផងបើសិនជាបាទណែយកអត់ទៅបាទអានេះជាបញ្ហាហ្នឹងពាក់ព័ន្ធទំនុកចិត្តទី1ហើយចំណុចទី2ក្នុងទំនុកចិត្តនេះទៀតដែរបាទកាលពីយើងអត់ទាន់មានភ្ញៀវអត់អីទេហើយនៅពេលដែលយើងនាំភ្ញៀវមកតម្លៃគឺប្រែប្រួលតែម្ដងកើនបាទជាធម្មជាតិរបស់ម្ចាស់ទ្រព្យគឺបែបនេះបាទកាលណាយើងអត់បានធ្វើកុងត្រាលក់មិនកែប្រែតម្លៃទទួលផ្សព្វផ្សាយលក់មិនកែប្រែតម្លៃគឺប្រកាសណាស់នៅពេលដែលមានភ្ញៀវប្រកាសជាគាត់ឡើងតម្លៃហើយអានេះគឺជាចំណុចទី2បាទនៅក្នុងបាទទំនុកចិត្តហើយមួយទៀតគឺចំណុចទី2ខ្ញុំនិយាយអំពីផលប្រយោជន៍វិញម្ដងបាទអញ្ចឹងនៅពេលដែលតើតើនៅផលប្រយោជន៍នេះនៅពេលដែលយើងអត់បានធ្វើកុងត្រាជាមួយនឹងម្ចាស់ទ្រព្យទេនៅពេលដែលយើងលក់បានកម្រៃជើងសារគឺមានចំនួនឆ្លោះគ្នាអត់បានទេទៀងមិនទៀងគឺយើងមានបញ្ហាដល់ក្តីក្តាំអីទៀតបាទអញ្ចឹងវែងឆ្ងាយអាជៀសវាងទៅលើមានបញ្ហាបាទអត់ប្រយោជន៍គឺត្រូវតែសុំគាត់ធ្វើកុងត្រាបាទអញ្ចឹងពាក់ព័ន្ធជាមួយកម្រៃជើងសារគឺពិបាកទេនៅពេលដែលយើងអត់បានធ្វើកុងត្រាចំណុចទី2ពាក់ព័ន្ធផលប្រយោជន៍នេះដែរបើសិនជាយើងអត់មានធ្វើកុងត្រាទេគឺយើងធម្មតាយើងជាអ្នកលក់យើងត្រូវចំណាយពេលវេលាចុះសិក្សាទ្រព្យរបស់គាត់សិក្សាបាទអំពីតម្លៃដែលនៅជុំវិញតម្លៃទីផ្សារបាទការធ្វើទីផ្សារនិងចំណាយទៅលើបាទការប្រព័ន្ធផ្សព្វផ្សាយអីផ្សេងនៅក្នុងហ្នឹងអញ្ចឹងយើងធ្វើហ្នឹងដូចជាអត់ប្រយោជន៍ទេបាទអត់បានផលប្រយោជន៍ទេបាទពួកយើងកំពុងតែធ្វើការផ្សព្វផ្សាយកំពុងសិក្សាបាទចលនាទ្រព្យនោះត្រូវបានភ្នាក់ងារផ្សេងទៀតនោះគេកំពុងតែដាក់លក់ដែរហើយបើលក់ចេញបើគេលក់ចេញគឺគេយកហើយបើយើងផ្សព្វផ្សាយទៅភ្ញៀវយើងមកមិនតាក់ទងតាមយើងទៅតាក់ទងតាមគេបាទផលប្រយោជន៍ហ្នឹងគឺបានគេអញ្ចឹងគឺយើងខាត់ពេលវេលាខាត់ចំណាយទីផ្សារចំណុចទី3ខ្ញុំចង់ជជែកដែរគឺពាក់ព័ន្ធជាមួយនឹងការអេតតម្លៃអានេះក៏ពាក់ព័ន្ធជាមួយនឹងភ្នាក់ងារយើងហើយនឹងម្ចាស់ទ្រព្យដែរបើសិនជាយើងអត់បានធ្វើកុងត្រាទេមិនថាម្ចាស់អេតតម្លៃឬមួយក៏យើងអេតតម្លៃទេតម្លៃចលនាទ្រព្យនឹងកើនឡើងអញ្ចឹងផលប្រយោជន៍អីផ្សេងគឺត្រូវបានបាត់បង់នៅបាទកំឡុងពេលហ្នឹងមួយទៀតចំណុចទី3ខ្ញុំចង់និយាយអំពីលក្ខខណ្ឌច្បាប់អានេះសំខាន់មែនទែនបងប្អូនសំខាន់សម្រាប់ពួកយើងដែលជាភ្នាក់ងារទទួលលក់ទ្រព្យបាទនៅពេលដែលយើងអត់បានធ្វើកុងត្រាជាក់លាក់គ្រាន់តែបោះព័ត៌មានផ្ទាល់មាត់ឲ្យខ្លួនឯងលក់ទៅខ្លួនឯងលក់ទៅ
តែដល់ពេលមែនតើលក់ចេញយើងទាកម្រៃយើងសេះអត់អង្គកម្រៃយើងសេះអត់បានថែមទាំងម្ចាស់ទ្រព្យនោះប្តឹងយើងអាចជាប់គុកបានពីបទព្រហ្មទណ្ឌណាបទព្រហ្មទណ្ឌយកទ្រព្យអ្នកដទៃលក់ដោយគ្មានការអនុញ្ញាតហើយអាការអនុញ្ញាតនៅទីនេះគឺវាអត់មានស្នាមកដាស់ស្នាមអីជាសំអាងអត់មានទេមានតែមាត់ទៅទេហ្នឹងគឺអាចយកជាការបានទេអញ្ចឹងយើងឃើញមានការកើតឡើងនៅទំនាស់ផលប្រយោជន៍ច្រើនក្នុងកំឡុងពេលនៃការលក់ទិញអញ្ចឹងជៀសវាងផលវិបាកទាំង3ចំណុចនេះទី1ពាក់ព័ន្ធជាមួយទំនុកចិត្តទី2ពាក់ព័ន្ធជាមួយនឹងផលប្រយោជន៍ហើយនឹងទី3គឺពាក់ព័ន្ធជាមួយនឹងច្បាប់នេះបងប្អូនដែលជាភ្នាក់ងារអចលនទ្រព្យគួរជៀសវាងបាទគួរជៀសវាងទទួលទ្រព្យអ្នកដទៃឬក៏ភ្ញៀវលក់ដោយគ្មានការធ្វើកិច្ចសន្យាទទួលផ្សព្វផ្សាយលក់បាទអរគុណច្រើន